ផលិតផលថែសម្រស់ឬក៏ skin care វាជួយធ្វើឲ្យស្បែករបស់យើងស្អាតប៉ុន្តែបើអ្នកទាំងអស់គ្នាអត់ដឹងពីចំណុចសំខាន់ទាំងអស់នេះ skin care ឬក៏ផលិតផលដែលអ្នកទាំងអស់គ្នាកំពុងតែប្រើហ្នឹងវាអាចនឹងមានគ្រោះថ្នាក់ឬក៏អាចបំផ្លាញស្បែករបស់យើងវិញបានដោយមិនដឹងខ្លួនគ្រប់ពេលវេលាចំណុចទី1អ្នកទាំងអស់គ្នាអាចនឹងកំពុងតែប្រើផលិតផលដែលខូចគុណភាពដោយមិនដឹងខ្លួនភាគច្រើននៅពេលដែលយើងទៅរើសផលិតផលឬក៏ skin care មកប្រើយើងផ្ដោតសំខាន់ទៅលើថាតើគួរប្រើប្រភេទណាតើគួរទិញបែបណាភាគច្រើនគឺចាប់អារម្មណ៍ទៅលើការជ្រើសរើស skin care ទេប៉ុន្តែមនុស្សភាគច្រើនតែងតែមើលរំលងនៅក្នុងការរក្សាទុកឬក៏ការទុកដាក់ skin care របស់អ្នកទាំងអស់គ្នាមែនតើការដែលយើងប្រើប្រាស់ផលិតផលខូចប្រសិទ្ធភាពដែលអត់ដឹងខ្លួននឹងគឺទាក់ទងទៅនឹងការរក្សាទុកនឹងឯងកាលណាដែលយើងរក្សាទុក skin care អត់បានត្រឹមត្រូវទី1 skin care របស់យើងអាចនឹងខូចប្រសិទ្ធភាពទី2សារធាតុសកម្មនៅក្នុង skin care ហ្នឹងវាអាចបំផ្លែងទៅជាសារធាតុគីមីណាមួយដែលអាចមានគ្រោះថ្នាក់ដល់សុខភាពក៏ដូចជាស្បែករបស់យើងអញ្ចឹងហើយបានជាគេមិនណែនាំឲ្យយើងរក្សា skin care របស់យើងទុកនៅក្នុងបន្ទប់ទឹកនៅកន្លែងដែលសើមឬក៏នៅបន្ទប់ដែលមានអាកាសធាតុក្តៅហប់ខ្លាំងឬក៏នៅក្នុងឡានទេជាទូទៅគឺគេណែនាំឲ្យយើងរក្សា skin care នៅក្នុងកន្លែងដែលមានសីតុណ្ហភាពក្រោម35អង្សាសេដើម្បីរក្សាគុណភាពនៃ skin care នោះដើម្បីបង្ការហានិភ័យនៅក្នុងការខូច skin care ដែលអត់ដឹងខ្លួននេះហើយទើបគេណែនាំឲ្យយើងចេះអានឬក៏មើលការណែនាំនៅលើសបកកញ្ចប់ឬក៏សបកផលិតផលនឹងជាមុនដើម្បីឲ្យយើងដឹងពីវិធីនៅក្នុងការថែរក្សា skin care របស់យើងឲ្យបានល្អទី2ទោះជាអ្នកទាំងអស់គ្នាប្រើផលិតផលសុទ្ធឬក៏ផលិតផលស្តង់ដាក៏នៅតែអាចខូចស្បែកដូចជាការប្រើលេលីឬក៏ម្សៅលាយអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនចេះរើសផលិតផលហ្នឹងមកប្រើប្រាស់ឲ្យត្រូវជាមួយនឹងប្រភេទស្បែកហើយប្រើវារើសកម្រិតជាទូទៅគេតែងតែនិយាយថាលេលីឬក៏ម្សៅលាយមានជាតិកាត់នៅក្នុងហ្នឹងផលិតផលសុទ្ធក៏មានជាតិកាត់នៅក្នុងនឹងដូចគ្នាពីព្រោះសារធាតុផ្សំរបស់ផលិតផលមួយចំនួនគឺវាពិតជាមានជាតិកាត់មែនជាតិកាត់នឹងមានដូចជាពពួកថ្នាំពេទ្យខ្លះក៏មានជាតិកាត់សារធាតុអាស៊ីតខ្លះក៏វាធ្វើឲ្យកាត់ស្បែកអញ្ចឹងហើយបានជាផលិតផលសុទ្ធនឹងគេបានបញ្ជាក់ពីកំហាប់ពីបរិមាណពីការប្រើប្រាស់វាច្បាស់លាស់គេមិនណែនាំឲ្យយើងចេះតែប្រើប្រាស់ឬក៏ប្រើប្រាស់វាលើសកម្រិតនោះទេពីព្រោះវាអាចធ្វើឲ្យខូចស្បែកវិញបានចំពោះលេលីនិងម្សៅលាយនឹងដែរក៏គេអាចផ្សំវាពីសារធាតុថ្នាំឬក៏វីតាមីនឬក៏ពពួកសារធាតុអាស៊ីតមួយចំនួនចូលទៅក្នុងហ្នឹងការដែលគេមិនណែនាំឲ្យយើងប្រើប្រាស់ពពួកលេលាយដោយសារនៅក្នុងលេលាយឬក៏ម្សៅលាយនោះគឺយើងអត់បានដឹងពីចំនួនសារធាតុផ្សំនៅក្នុងនោះទេយើងអត់បានដឹងថាគេដាក់អីខ្លះកម្រិតប៉ុណ្ណាទេកាលណាយើងប្រើច្រើនដោយមិនដឹងពីសារធាតុគីមីទាំងអស់ហ្នឹងប្រើលើសកម្រិតវាអាចធ្វើឲ្យខូចស្បែករបស់យើងបានអញ្ចឹងហើយមុននឹងប្រើផលិតផលអីក៏ដោយត្រូវដឹងឲ្យច្បាស់សិនពីផលិតផលមួយហ្នឹងត្រូវស្គាល់សារធាតុផ្សំហើយក៏ត្រូវដឹងថាតើផលិតផលហ្នឹងយើងអាចប្រើវាបានកម្រិតប៉ុណ្ណាត្រូវជាមួយនឹងស្បែករបស់យើងឬអត់ចំណុចទី3កុំប្រើផលិតផលបន្តគ្នាបច្ចុប្បន្ននេះគឺកំពុងតែផ្ទុះមែនទែននៅក្នុងការទិញផលិតផលរិក្សាឬក៏ផលិតផលដែលគេប្រើរួចហ្នឹងនៅសល់គេប្រើមិនអស់គេលក់បន្តមកឲ្យយើងប្រើហើយខ្ញុំឃើញបងប្អូនជាច្រើនមែនទែនដែលគាត់ទិញផលិតផលទាំងអស់ហ្នឹងអាចថាដោយសារតែផលិតផលហ្នឹងបើយើងនិយាយពីថ្មីហ្មងវារៀងតម្លៃថ្លៃនៅពេលដែលគាត់ទៅប្រើផលិតផលដែលទិញបន្តពីគេប្រើហើយហ្នឹងតម្លៃវារៀងធូរថ្លៃប៉ុន្តែបងប្អូនត្រូវចាំថានៅពេលដែលបងប្អូនប្រើផលិតផលបន្តពីគេហ្នឹងបងប្អូនអាចនឹងជួបហានិភ័យច្រើនមែនទែនទី1បងប្អូនចំណេញលុយពិតមែនប៉ុន្តែបងប្អូនអាចនឹងទិញប៉ះផលិតផលដែលខូចគុណភាពពីព្រោះអីយើងអត់ដឹងថាតើម្ចាស់មុនដែលគាត់ប្រើហ្នឹងគាត់បានរក្សាទុកផលិតផលហ្នឹងរបៀបណាឬក៏រក្សាទុកបានត្រឹមត្រូវឬអត់ទេទី2នៅពេលដែលអ្នកទាំងអស់គ្នាប្រើផលិតផលបន្តពីអ្នកដទៃវាងាយនៅក្នុងការឆ្លងមេរោគខ្លាំងមែនទែនធម្មតានៅពេលដែលយើងប្រើ skin care យើងមិនយកដៃទៅលូកវាឬក៏បៀកវាដើម្បីយកមកលាបនៅលើស្បែករបស់យើងហើយនឹងយើងខ្លួនយើងមិនដឹងថាយើងបានរក្សាអនាម័យនឹងបានល្អអត់ផងហើយតម្រុំនឹងយើងទៅយកពីអ្នកដទៃមកប្រើទៀតវាពិតជាហានិភ័យមែនទែននៅក្នុងការឆ្លងមេរោគឬក៏ឡើងមុនឬក៏អាចនឹងរលាកនៅលើស្បែករបស់ខ្លួនឯងហានិភ័យមួយទៀតហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចនឹងទិញប៉ះផលិតផលដែលជិតផុតកំណត់ឬក៏ផលិតផលคล้ายៗអញ្ចឹងចំណុចនេះវាពិតជាគ្រោះថ្នាក់មែនទែនដោយសារអ្នកខ្លះគាត់លក់បន្តមកវិញដោយសារគាត់ទិញហើយប្រើផលិតផលនឹងមិនត្រូវអ្នកខ្លះគាត់ថាគាត់ប្រើទិញទៅច្រើនពេកប្រើមិនអស់ទោះជាហេតុផលណាក៏ដោយបើសិនជាអ្នកទាំងអស់គ្នាចង់បានស្បែកស្អាតពិតមែនណាសុខចិត្តចំណាយលុយទៅទិញរបស់ថ្មីទៅចូលនេះឧបត្ថម្ភដោយ Snow Blong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC Cream នៅក្នុងដបតែមួយមាន SPF 50+ PA+3 ដែលអាចការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយធន់អាប់ស្បែកនៅពេលដែលយើងលាបភ្លាមធ្វើឲ្យមុខរបស់យើងកឡូចាំងដូចកូរ៉េ